អ៊ាដមនីដមស្នេយសាមសវណ្នីទទួលស្វាគមន៍ মেয় បញ្ជាការអូស្ត្រាលីមកបំពេញទស្សនកិច្ចនៅវិជាស្ថានវឹកវើងកងកម្លាំងរក្សាសន្តិភាព IPMX នៅស្រុកអណ្ដុងខេត្តកំពង់ស្ពឺនៅព្រឹកថ្ងៃទី14ខែមិនិលឆ្នាំ2023អ៊ាដមនីដមស្នេយសាមសវណ្នីអនុប្រធានគណៈកម្មាធិការជាតិ និងជាអគ្គនាយកមជ្ឈមណ្ឌលជាតិរក្សាសន្តិភាពគ្រប់គ្រងកងកម្លាំងប៉េសកកម្មរក្សាសន្តិភាពបោសំអាតមីនក្នុងកម្មសពណលសង្គ្រាមបានទទួលស្វាគមន៍លោកដាំស្នេត្រីថូនីមើសខូមាក់មេបញ្ជាការអូស្ត្រាលីនៃកម្មវិធី Indo Pacific Endeavor 2023 IPE 23ដែលបានមកធ្វើទស្សនកិច្ចនៅវិជាស្ថានវឹកវើងកងកម្លាំងរក្សាសន្តិភាព IPMEX នៅស្រុកឧដុងខេត្តកំពង់ស្ពឺ ក្នុងជំនូបនេះអៃដាមនីដាមស្នីសាមស្វានីបានថ្លែងអំណរគុណដល់ប្រតិភូក្រសួងការបរទេសអូស្ត្រាលីដែលបានមកបំពេញទស្សនកិច្ចនៅកម្ពុជានិងមកទស្សនកិច្ចនៅវិទ្យាស្ថានវត្តវឿនកងកម្លាំងរក្សាសន្តិភាព IPMech អៃដាមនីដាមស្នីសាមស្វានីបានលើកថា17ឆ្នាំមកនេះកម្ពុជាបានបញ្ជូនកងកម្លាំងរក្សាសន្តិភាពទៅបំពេញបេសកកម្មក្រោមឆ័ត្រអង្គការសហប្រជាជាតិបានចំនួន9ប្រទេសមានស៊ូដង់ ស៊ឺដង់ខាងត្បូងឆាតសេរីសៃប្រេសម៉ាលីលីបង់អេហ្វ្រិកកង់ដាលនិងយេម៉ែនដែលមានកម្លាំងសរុប8951នាក់លើជំនាញបុសសមអាតមីនកំទេចគ្រាប់មិនតាន់ផ្ទុះវិស្វកម្មសំណងផ្ដេកបញ្ឈរវិស្វកម្មប្រលៀនយន្តហោះពេទ្យកម្រិត2អាវុធហាប់នាយតាហានសេនាធិការនិងនាយតាហានសង្កេតការអាដាមនាយអាដាមស្នេយសាមសវណ្នីបានស្នើសុំទៅភៀកទីអូស្ត្រាលី ជួយបណ្ដុះបណ្ដាលលើជំនួយរក្សាសន្តិភាពកម្មតិក្កក្របមិនតាន់ផ្ទុះការបណ្ដុះបណ្ដាលកងនគរបាលផ្ដាល់ជំនួយលើសម្ភារៈបស់សម្អាតមីនជួយបណ្ដុះបណ្ដាលភាសាអង់គ្លេសដល់សិក្ខាកាមទិហេនមុខគៀវកម្ពុជានៅផ្លាស់បណ្ដូរទស្សនកិច្ចផ្នែករក្សាសន្តិភាពនៃប្រទេសទាំងពីរផងដែរជាការឆ្លើយតបតេតិនតឹងសម្ដាននេះលោកដមស្នេត្រីធូនីមូស្ខូម៉ាក់បានអះអាងថានឹងលើកយកសម្ដាននេះ ដែលជំរាបជូនថ្លែងដឹកនាំក្រសួងការបរទេសអូស្ត្រាលីដើម្បីធ្វើការសម្ راض សំបញ្ជាក់ថាក្នុងឆ្នាំ2006ខាងភាគីអូស្ត្រាលីបានចូលរួមផ្ដល់ការវឹកវើដល់កងកម្លាំងរក្សាសន្តិភាពរបស់កម្ពុជានិងក្នុងឆ្នាំ2023នេះខាងអូស្ត្រាលីក៏បានជួយបណ្ដុះបណ្ដាលផ្នែក Gender ដល់កម្លាំងនេរីមួកខៀវកម្ពុជាផងដែរ ថ្លែងនៅក្នុងកម្មវិធីសន្និបាតបូកសរុបលទ្ធផលការងារឆ្នាំ2022និងលើកតិសដៅការងារឆ្នាំ2023ដោយសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពក្នុងការអភិវឌ្ឍខេត្តកំពតរៀបចំធ្វើឡើងនៅសាលសន្និសិទបុគ្គខេត្តកាលពីពេលថ្មីថ្មីកន្លងទៅនេះលោកចុងទៀវមានសម្ដានប្រធានគណៈកម្មការទី8នៃព្រឹទ្ធសភានិងជាអនុប្រធានគណៈកម្មាធិការ សមាគមនារីកម្ពុជាដើម្បីសន្តិភាពក្នុងការអភិវឌ្ឍន៍ថ្នាក់កណ្ដាលមានប្រសាសថាសមាគមនារីកម្ពុជាដើម្បីសន្តិភាពក្នុងការអភិវឌ្ឍន៍គឺជាអង្គការចលនាមហាជនមួយបានចូលរួមចំណែករំដោះជាតិមិត្តភូមិរួចផុតពីរបបប៉ុលពតនិងបានចូលរួមយ៉ាងសកម្មក្នុងកិច្ចការងារសង្គមនយោបាយនិងការអភិវឌ្ឍសេដ្ឋកិច្ចជាមួយរដ្ឋាភិបាលរហូតមានការរីចម្រើនដល់បច្ចុប្បន្ននេះ ដូចនេះដើម្បីបន្តតតួលបាននៅជោគជ័យថ្មីបន្ថែមទៀតថ្នាក់ដឹកនាំសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងការអភិវឌ្ឍខេត្តកំពតចាប់ពីពេលនេះតទៅត្រូវបន្តខិតខំយកចិត្តទុកដាក់បន្ថែមទៀតទាំងការងារអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងនយោបាយជាមួយរដ្ឋរដ្ឋធម្មពិบาลនិងអញ្ញថាខេត្តក្នុងស្មារតីទទួលខុសត្រូវខ្ពស់ចំពោះទូននីតិភារកិច្ចរបស់ខ្លួននៅពេលខាងមុខនេះ លោកជំទាវហ៊ុនចាន់ធីមើថនិនប្រធានគិត្តយុសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងការអភិវឌ្ឍខេត្តកំពតបានបង្ហាញនៅរបាយការណ៍សកម្មភាពការរីកចម្រើនដែលសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងការអភិវឌ្ឍខេត្តកំពតអនុវត្តបានក្នុងឆ្នាំ2022កន្លងមក ព្រមទាំងបានដាក់ចេញនូវទិសដៅសំខាន់ៗសម្រាប់អនុវត្តបន្តឆ្នាំ2023ក្នុងការរួមចំណែកថេរេសាសន្តិភាពក្នុងការអភិវឌ្ឍឲ្យបានកាន់តែរីកចម្រើនបន្តតាមទៀតជាមួយរដ្ឋរដ្ឋាភិបាលពិសេសការងារចំពោះមុខបន្តបដិញ្ញាជិតចូលរួមឲ្យបានសកម្មក្នុងដំណើរការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023នេះដើម្បីរឹះអ្នកដឹកនាំនាំមកនូវសន្តិសុខសន្តិភាព នឹងការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យជូនជាតិនិងប្រជាជនតទៅអនាគតកាន់តែរីកចម្រើនថែមទៀតសហភាពសហព័ន្ធជីវជនកម្ពុជាខេត្តបាត់ដំបងបានការប្រកួតរត់ម៉ារ៉ាតុងសង្ក្រានបាត់ដំបងដើម្បីអបអរសតព្រឹត្តិការណ៍សង្ក្រានបាត់ដំបង2023 នឹងឈានឆ្ពោះទៅបើកីឡាស៊ីហ្គេមនិងអាស៊ានប៉ារាហ្គេមដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនាពេលខាងមុខកន្លងទៅថ្មីថ្មីនេះសហភាពសហព័ន្ធយុវជនកម្ពុជាហើយកាត់ថាសសយកដោយមានចិច្ចសហការជាមួយរដ្ឋបាលខេត្តបាត់ដំបងព្រមទាំងដៃគូពាក់ព័ន្ធមួយចំនួនទៀតបានរៀបចំបើកព្រឹត្តិការណ៍រត់ម៉ារ៉ាតុងសង្គ្រាមបាត់ដំបងឆ្នាំ2023 ក្នុងគោលបំណងដើម្បីអបអរសាទរនឹងផ្សព្វផ្សាយព្រឹត្តិការណ៍សង្ក្រាន្តបដដំ බ លឆ្នាំ2023ក្នុងចម្ងាយ5គីឡូម៉ែត្រដែលមានកីឡាករកីឡាការដីក្នុងនោះក៏មានជនមានពិការភាពសរុបទាំងអស់ជាង1000នាក់បានចូលរួមក្រោមបរិយាកាសសប្បាយរីករាយមានសាមគ្គីភាពទូលំទូលាយនិងទទួលបានលទ្ធផលដ៏ល្អប្រសើរខណៈពេលដែលក្រុមកីឡាករកីឡាការដីទាំងអស់បានខិតខំប្រឹងប្រែងយកអស់កម្លាំងកាយចិត្ត តស៊ូអំណត់ព្យាយាមបញ្ចេញនៅសមត្ថភាពដើម្បីប្រកួតប្រជែងយកចំណាត់ថ្នាក់ JLEP ក្រៅវត្តមានចូលរួមពីអាដាមសសុខារ៉លីខេធីកាกระทรวงអប់រំយុវជននិងកីឡានិងជាអនុប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាទទួលបន្ទុក3ខេត្តមានខេត្តបាត់ដំបងព្រៃវែងនិងខេត្តបន្ទាយមានជ័យប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តបាត់ដំបងអាដាមសរដ្ឋាបានលើកថា ការរៀបចំព្រឹត្តិការណ៍រត់마រ៉ាតុងសង្ក្រាន្តបាត់ដំបងឆ្នាំ2023នៅពេលនេះគឺស្របពេលដែលកម្ពុជាទទួលធ្វើជាម្ចាស់ផ្ទះកីឡាស៊ីហ្គេមនិងកីឡាអេសៀនបារ៉ាហ្គេមឆ្នាំ2023ការរត់마រ៉ាតុងនេះកីឡាករកីឡាករនីជាប់ចេលីភីយកពីលេខ1ដល់លេខ10និងទទួលបានរង្វាន់ក្នុងនោះក៏មានការផ្តល់រង្វាន់លើកទឹកចិត្តដល់ជនមានពិការភាពផងដែរអភិបាលរងខេត្តបាត់ដំបងលោកធូភា បានចាត់តុកថាព្រឹត្តិការណ៍រត់마រ៉ាតុងសង្ក្រានបាត់ដំបងឆ្នាំ2023គឺជាការលើកទឹកចិត្តដល់យុវជនដែលជាកីឡាករកីឡាការីទាំងអស់ក្នុងការចូលរួមហាត់លេងកីឡាដើម្បីចាក់ឆ្ងាយពីគ្រោះញៀនហើយព្រឹត្តិការណ៍រត់마រ៉ាតុងសង្ក្រានបាត់ដំបងដែលបានប្រព្រឹត្តទៅនៅពេលនេះគឺថែក្រមស្ថានភាពដែរប្រទេសជាតិមានសុខសន្តិភាពពេញលេងនៅទូទាំងប្រទេសកម្ពុជាលោកបានបញ្ជាក់ថារហូតមកដល់ពេលនេះយើងទទួលបាននៅព័ត៌មានចំនួន7 ទី1យើងបានរស់រៀនមានជីវិតក្រោយថ្ងៃរំដាស់7មករាឆ្នាំ1979ទី2យើងបានសិក្សារៀនសូត្របំរើការងារល្អនៅក្នុងសង្គមទី3យើងបានចូលនៅក្រៅមូលបនៃសកសន្តិភាពទី4យើងបានឆ្លងសហស្វ័តឆ្នាំ1999ឈានចូលឆ្នាំ2000ដែលកម្រមានអ្នកបានឆ្លងឆ្នាំនេះណាស់ປີ5គឺខេត្តដំបងនឹងបានកាន់ភ្លើងគប់ស៊ីហ្គេមនិងអាស៊ียนប៉ារ៉ាហ្គេម នៅថ្ងៃទី1ខែឧសភាឆ្នាំ2023កាលមកនេះដែលទទួលចេញពីព្រំប្រទល់ស្វាយដូនកៅនៃខេត្តពោធិ៍សាត់មកដល់ព្រៀបសរក្រុងបាត់ដំបងរួចបន្តទៅដងហាយជុំវិញខេត្តបាត់ដំបងដែលនេះគឺជាមហាកិត្តិយសរបស់ជាតិនិងខេត្តបាត់ដំបងហាយផពសំនាងទី6កម្ពុជាយើងនិងខ្ល้ายជាប្រទេសមានចំនួនមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030តាមចក្ខុវិស័យរបស់រាជរដ្ឋាភិបាលកម្ពុជា ហើយសំណាងទី7ប្រទេសកម្ពុជាយើងនឹងក្លាយជាប្រទេសអ្នកមាននៅឆ្នាំ2050ក្រោមចក្ខុវិស័យរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជារដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡានិងជាអនុប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាអੈដាមសសុខាបានបញ្ជាក់ថាប្រតិការប្រកួតរត់ម៉ារ៉ាតុងនាពេលនេះគឺដើម្បីផ្សព្វផ្សាយសង្ក្រានបដំបងក៏ដូចជាការផ្សព្វផ្សាយកីឡាស៊ីហ្គេម ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅពេលខាងមុខនេះអេដមបន្តថាព្រឹត្តិការណ៍រត់마រ៉ាតុងឆ្នាំនេះមានការកើនឡើង72ដងក្នុងឆ្នាំកន្លងដូច្នេះសូមឲ្យមានការជួយជំរុញគាំទ្រពីគ្រប់ស្ថាប័ននានាដើម្បីចូលរួមរៀបចំកីឡាគ្រប់ផ្នែកទាំងអស់ហើយសម្រាប់ថ្ងៃនេះមានមូលហេតុធំធំចំនួន2គឺ ទី1ដើម្បីផ្សព្វផ្សាយសង្ក្រានបាត់ដំបងដែលមានការព្រឹទ្ធផ្ដាំពីសម្ដេចក្រឡាហាមសកខេងដោយប្រកុលទូរនីតិជួនដល់សហភាពសុខាភិបាលយុវជនកម្ពុជាខេត្តបាត់ដំបងដោយមានកិច្ចសហការជាមួយរដ្ឋបាលខេត្តបាត់ដំបងរៀបចំសង្ក្រានបាត់ដំបងហើយនៅថ្ងៃទី12ខែមេសាឆ្នាំ2023ខាងមុខនេះសម្ដេចក្រឡាហាមនិងថ្នាក់ដឹកនាំក្រមការងារនិងចូលរួមបើកសង្ក្រានបាត់ដំបងនិងទី2គឺជាការផ្សព្វផ្សាយកីឡាស៊ីហ្គេម ដែលប្រទេសកម្ពុជាបានអខានការរៀបចំកីឡាស៊ីហ្គេមនេះអស់រយៈពេលជាង60ឆ្នាំកន្លងមកហើយទន្ទឹមនេះកិត្តិករប្រធានរដ្ឋបាលខេត្តបាត់ដំបងរៀបចំក្រុងពលីសូមអនុញ្ញាតរៀបចំព្រឹត្តិការណ៍សង្ក្រានបាត់ដំបង2023ដើម្បីអបអរសតតថ្ងៃបុណចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរ រ <Sess> ដ <Sess> <timeframe> <chei future soon> ្ឋបាលខ័ណ្ឌបាត់ដំបងបានរៀបចំពិធីបុណ្យសួងសុំសេចក្តីសុខក្នុងការរៀបចំព្រឹត្តិការណ៍សង្ក្រានបាត់ដំបង2023នៅរង្វង់មូលរុកសំណាក់លោកតាដំបងក្រញូងដែលមានទីតាំងស្ថិតក្នុងសង្កាត់ប្រែកព្រះស្ដេចនៃក្រុងបាត់ដំបងពិធីនេះមានរៀបចំនៅគ្រឿងពលិកាក្រយ៉ាបូជាថ្វាយមានមលូស្លាបារីបៃសៃស្លាធွာប្រទិបឈ្វាលីផលានុផលព្រមទាំងភោជនាហារនិងផ្កាភ្នីចម្រុះពណ៌ គ្រឿងក្រអូបផ្សេងៗប្រព្រឹត្តទៅតាមជំនឿដំណៀងទម្លាប់ប្រពៃណីដើម្បីបងសុងសូមសិកដីសុខសวัสดิភាពសិកដីចម្រើនត្រជាក់ត្រជុំមានដល់ប្រជាពលរដ្ឋដល់គ្រប់ក្រមគ្រួសារនិងសូមអនុញ្ញាតដើម្បីរៀបចំព្រឹត្តិការណ៍សង្ក្រានឆ្នាំថ្មីនៅខេត្តបាត់ដំបង2023ដើម្បីអបអរសាទរថ្ងៃបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនាថ្ងៃទី14ទី15 16ខែមេសាឆ្នាំ2023ខាងមុខ និងដើម្បីទទួលទេវតាឆ្នាំថ្មីឆ្នាំថោះព្រះនាងកិមរាเทวีដែលនឹងយាងចូលចម្ពោះទ្វីបវេលាម៉ោង4រសៀលនៅថ្ងៃទី14ខែមេសានឹងដើម្បីទទួលប្រជាពលរដ្ឋភ្នៅជាតិអន្តរជាតិមកចូលរួមលេងកម្សាន្តនៅខេត្តបាត់ដំបងការរៀបចំសង្ក្រាន្តបាត់ដំបងឆ្នាំ2023នេះដែរដោយមានការប្ដូជផ្ដាងពីស umn ាក់សម្ដេចក្រឡាហមសកខេងអព្ភនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងដោយប្រកលទូននីតិ ជួនដល់សហភាពសហព័ន្ធយុវជនកម្ពុជាខេត្តបាត់ដំបងដោយមានកិច្ចសហការជាមួយរដ្ឋបាលខេត្តបាត់ដំបងហើយនៅថ្ងៃទី12ខែមេសាឆ្នាំ2023ខាងមុខនេះសម្តេចក្រឡាハមសកេននិងអញ្ជើញជីកណៈអធិបតីបើកសង្ក្រានបាត់ដំបង ត្រួតតែស្នាក់ជនចិត្តក្រុបក្រុមហ៊ុន Hin Roh Real Estate ចំការលំហែកាយភូមិចំការដោក Resort បានប្រកាសតំណាងទូតសុឆន្ទៈរបស់ខ្លួនវិស័យអចលនៈទ្របនៅកម្ពុជាកំពុងមានសក្តានុពលខ្ពស់និងមានដីឡាយសមរម្យសម្រាប់ការវិនិយោគជាពិសេសនៅតាមតំបន់សំខាន់មួយចំនួនដែលនៅក្បែរក្បែររិទ្ធិនីភ្នំពេញដែលកំពុងមានកំណើតនៃការចាប់អារម្មណ៍និងសក្តានុពលវិនិយោគជាបន្តបន្ទាប់ ប <Rosanbadiam> ្រសិនបើយើងក្រឡេកមកមើលវិស័យអចលនទ្រព្យនៅខេត្តកំពង់ឆ្នាំងវិញនោះក៏មិនចាញ់តាមបណ្ដាខេត្តផ្សេងៗនៅក្នុងប្រទេសកម្ពុជានោះដែរខេត្តកំពង់ឆ្នាំងជាខេត្តមួយដែលកំពុងមានការអភិវឌ្ឍលើគ្រប់វិស័យដូចជាវិស័យឧស្សាហកម្មវិស័យហេដ្ឋារចនាសម្ព័ន្ធរួមមានផ្លូវថ្នល់មុនទីប៉ែតសាលារៀនវិស័យអចលនទ្រព្យនិងវិស័យសំខាន់ៗផ្សេងៗជាច្រើនទៀតលោកហ៊ុនរួច ជាស្ថាបនិកនៃក្រុមហ៊ុន Hinru Real Estate បានថ្លែងថាសម្រាប់វិស័យអចលនៈទ្រព្យយើងសង្កេតឃើញថាកម្ពុជាមានការរីកចម្រើនឡើងវិញក្នុងរង្វង់ប្រមាណជាង5%បន្ទាប់ពីប្រមុខរដ្ឋាភិបាលកម្ពុជាបានដាក់ឲ្យប្រទេសជាតិដំណើរការតាមប្រក្រតីភាពឡើងវិញដូចនេះហើយទើបលោករៀបចំគម្រោងទី6ដែលមានទំហំរហូតដល់ជិត50វិតា ដូចជាឲ្យមានផ្ទះលោកហាកាយសម្រាប់ឲ្យអតិតិជនមកសម្រាប់កំសាន្តស៊ូនទឹកកំសាន្តដ៏អស្ចារ្យនិងទីតាំងសំខាន់សំខាន់ផ្សេងៗជាច្រើនទៀតស្របពេលជាមួយគ្នានេះដែរលោកហិនរូដែលជាស្ថាបនិកនៃក្រុមហ៊ុនហិនរូរីសតេកក៏បានប្រកាសសម្ដាក់ទៅទូទាំងកុមារីសាបូនដារាពីមានធ្វើជាទូតសុឆន្ទៈនៅរីសតរបស់លោក គណៈលោកកំពង់ក្រុងបើកលក់នៅក្នុងក្រុងចំការដងរីសតទី6សពជាជួនដែលថាកុមារីសាពូនដារាពីមានមិនត្រឹមតែទទួលបានជាទូតសុឆាងតេរបស់ក្រុមហ៊ុនប៉ុណ្ណោះទេកុមារីរូបនេះក៏ទទួលបាន plong ដីដែលជាកម្មសិទ្ធិស្របច្បាប់របស់ខ្លួននៅទីតាំងភូមិចំការដងរីសតនៃក្រុងទី5ដែលស្ថិតក្នុងភូមិស្រែក្រៅឃុំធ្លោកវៀនស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំង លោកលោកស្រីប្រធានតុទស្សនវិកជនចិត្តវិទ្យាព័ត៌មានជារបស់ទ្រឹស្ដីចិត្តកម្ពុជាដែលលោកអ្នកតើបានតាមដានទស្សនាននៅពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមគ្រប់អញ្ជើញទ្រឹស្ដីសនវិកជនតាមដានទស្សនៈបរិបទអន្តរជាតិគណៈនេះយើងខ្ញុំញ៉េម៉ាលីណាតរួមនឹងក្រុមការងារសូមអរគុណសូមជម្រាបលា